សូមចូលរួមសោកស្ដាយផងលោកជីដេវីតជួបទុក្ខធំដោយសារបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ក្នុងគ្រួសារគ្មានថ្ងៃវិលត្រឡប់នៅថ្ងៃទី24ខែមេសាឆ្នាំ2024នេះមហាជនអ្នកគាំទ្រក៏ដូចជាអ្នកសិល្បៈបានសម្ដែងនូវការសោកស្ដាយនិងចូលរួមរំលែកទុក្ខជាមួយនឹងតារារ៉េបជីដេវីតយ៉ាងខ្លាំងដោយសារតែលោកកំពុងជួបទុក្ខធំបាត់បង់មនុស្សជាទីស្រឡាញ់ក្នុងគ្រួសារគឺម្ដាយមីងរបស់លោកបានទទួលមរណភាពបាទតាមរយៈបណ្ដាញសង្គម Facebook របស់តារាចម្រៀងរូបនេះបានបដូរ profile កាន់ទុកព្រមទាំងបានបង្ហោះរូបភាពលើ story Facebook របស់ខ្លួនជាមួយនឹងសារដោយក្តីទុកសោកថាដឹងថាគ្រប់យ៉ាងជាអនត្តាតែនេះវាលឿនពេកហើយមានសាច់មានឈាមជាមនុស្សគង់អីនឹងអាចគ្រប់គ្រងមនោសញ្ចេតនាបានដោយងាយនោះពិតជាមិនអាចទេតាមទស្សនវិស័យកម្មផលដោយភាពសច្ចៈនិងកតញ្ញូក៏ដូចជាការលះបង់ផ្ដាច់ពីមាត់ពីកដើម្បីចិញ្ចឹមបីបាច់ក្មួយក្មួយរបស់មីងមីងនឹងទៅសោយសុខនៅឋានទេវតាជាន់ទី4ដោយអំណាចបុណ្យដ៏មហិមាក្មួយសូមឧទ្ទិសឋានជូនមីងជានិច្ចជូនដំណើរចុងក្រោយក្រោយទទួលបានដំណឹងដ៏ក្រឹមក្រមនេះមហាជនក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមបានបង្ហាញនូវការសោកស្ដាយជាពន់ពេកព្រមទាំងបានចូលរួមរំលែកទុក្ខជាមួយនឹងតារាចម្រៀងរ៉េបរូបនេះនិងក្រុមគ្រួសារជាបន្តបន្ទាប់បាទជាពួរអត្តបទព័ត៌មានដែលសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតគឺនាយកអំពីស្រីនីចាប់ផ្ដើមគីងកូ creator ក្នុងស្រុកផលិតអប្សរា make up trend ខណៈដែលវីដេអូ make up india asoka កំពុងមាន trending ខ្លាំងក្នុងបណ្ដាញសង្គម TikTok ដែលមានបទពិសោធន៍ជាច្រើនឆ្នាំដោយមានជាសាស្ត្រជាច្រើនបាននាំគ្នាផលិតវីដេអូនេះបន្តបន្ទាប់ដែលក្នុងនោះក៏មាន content creator និងសិល្បករខ្មែរមួយចំនួនដែលនិយមធ្វើវីដេអូតាម trend ផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺ content creator និងជា influencer ដែលល្បីឈ្មោះនៅកម្ពុជាអ្នកនាងជាស្រីនីស្រាប់តែចាប់ផ្ដើម Kinker Promote Creator ក្នុងស្រុកក្នុងគោលបំណងផលិតវីដេអូអប្សរា Make Up Trend ដើម្បីបង្ហាញពីសិល្បៈវប្បធម៌ដ៏ផូរផង់របស់ខ្មែរទៅកាន់ពិភពលោកតាមរយៈការបង្ហាញនៅលើទំព័រ Facebook ជាផ្លូវការស្រីនីបានរៀបរាប់ដូចថាអប្សរា Make Up Trend ត្រូវការកម្លាំងចិត្តភាពក្លាហានពេលវេលានិងចំណេះដឹងក្នុងការផលិតដោយសារតែក្តីស្រឡាញ់ចំពោះវប្បធម៌ដូនតាយើងទោះពិបាកធ្វើក៏មិនមានន័យថាយើងធ្វើមិនបាននោះទេខ្ញុំជឿជាក់ថា creator គ្រប់គ្នាមិនមែនមិនចង់ធ្វើទេម្នាក់ម្នាក់នឹងធ្វើដោយមិនស្ទាក់ស្ទើរឲ្យតែមានធនធាននិងកម្លាំងគ្រប់គ្រាន់ការគាំទ្រនិងការយោគយល់ពីម្នាក់ម្នាក់បានធ្វើឲ្យវប្បធម៌របស់យើងពង្រីកកាន់តែធំទុកពេលឲ្យខ្ញុំបន្តិចណាអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានចេញមកសាទរចំពោះគំនិតប្ដូរផ្ដើមរបស់ស្រីនីយ៉ាងពេញទំហឹងថែមទាំងបាននាំគ្នាចែករំលែកនៅអ្វីដែល Content Creator រូបនេះបាននឹងកំពុងរៀបចំបង្កើតនេះឡើងទន្ទឹមនឹងនោះនៅថ្ងៃទី24ខែមេសានាយកការីរបាំបុរាណកូនអានក៏បានប្រកាសថានាងនឹងផលិតវីដេអូនិងចម្រៀងបែបខ្មែរតាមការស្នើសុំរបស់អ្នកគាំទ្រដែលគម្រោងការរបស់កូនអានស្របគ្នាទៅនឹងអ្វីដែលស្រីនីកំពុងគៀងគើបង្កើតឡើងតែម្ដងបាទចំពោះអត្ថបទព័ត៌មានទាំងពីរនេះសូមបញ្ចាំតែប៉ុណ្ណេះសូមមេត្តាជួយចុច Subscribe ក៏ដូចជាចុច Follow ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមគោរពលា